សម្អាតសាអូរស័យជូនពលរដ្ឋអាជីវករសាអូរស័យអូនកាយគ្រប់នឹងជម្រាបសួរពុកម៉ែបងប្អូនទស្សនិកជនមហាជនជាទីមេត្រីប្រិយមិត្តទាំងអស់គ្នាប្រហែលជាដឹងហើយតកិនជាមួយនឹងការប្រកាសបិទផ្សារអូរិស័យរយៈពេល14ថ្ងៃក្រោយពេលដែលរកឃើញអ្នកឆ្លងកូវីដ19បាត់ចំនួន6អ្នកនៅក្នុងផ្សារនោះមានដូចជាអនុប្រធានផ្សារក៏ដូចជាសន្តិសុខហើយរួមជាមួយនឹងអាជីវករដែលបានលក់ដូរនៅក្នុងផ្សារអូរិស័យគឺបានឆ្លងទាំងអស់6អ្នកក្រោយពេលដែលឆ្លងរដ្ឋបាលរាជធានីភ្នំពេញក៏បានធ្វើការប្រកាសបាត់ចេញលិខិតប្រកាសតាក់ទងជាមួយនឹងការបិទបណ្ដោះអាសន្ននៃផ្សារអូរឫស្សីរយៈពេល14ថ្ងៃគិតចាប់តាំងពីថ្ងៃទី4រហូតដល់ថ្ងៃទី17ខែមេសាឆ្នាំ2021ហើយប្រិយមិត្តទាំងអស់គ្នាបានដឹងហើយតាក់ទងជាមួយនឹងនៅក្នុងព្រឹកមិញនេះផងដែរបាទខាងក្រសួងសុខាភិបាលក៏បានបញ្ជូនឡានទៅបាញ់សម្អាតបាទនៅក្នុងការបាញ់សម្លាប់មេរោគបាទជំងឺ COVID-19 ជុំវិញផ្សារអូរឫស្សីផងដែរអញ្ចឹងយើងខ្ញុំនឹងធ្វើការលម្អិតព័ត៌មានតែម្ដងដោយសារតែការមានការណែនាំអំពីលោកខួងស្រេងអភិបាលរាជធានីភ្នំពេញនាព្រឹកថ្ងៃទី4ខែមេសាឆ្នាំ2021ព្រឹកមិញនេះគណៈបញ្ជាឯកភាពរដ្ឋបាលខណ្ឌ7មករាដឹកនាំដោយលោកលឹមសុភាបាទអភិបាលនៃគណៈអភិបាលខណ្ឌ7មករានឹងក្រមការងារបានចុះទៅបាញ់ថ្នាំសម្លាប់មេរោគនិងបាញ់ទឹកសាប៊ូលាងសម្អាតជុំវិញផ្សារអូរឫស្សីផងដែរបាទហើយសូមបញ្ជាក់ផងដែរថារដ្ឋបាលរាជធានីភ្នំពេញបានសម្រេចនៅក្នុងការផ្អាកផ្សារអូរឫស្សីជាបន្តអាសន្នរយៈពេល14ថ្ងៃគិតចាប់តាំងពីថ្ងៃទី4ខែមេសាដល់ថ្ងៃទី17ខែមេសាឆ្នាំ2021ដើម្បីបង្ការនឹងការទប់ស្កាត់ការរីករាលដាលនៃវីរុស COVID-19 បន្ទាប់ពីរកឃើញមានបងប្អូនអាជីវករកំពុងសន្តិសុខបាទមួយចំនួនបានឆ្លង COVID-19 នៅក្នុងព្រឹត្តិការណ៍សហគមន៍20កុម្ភៈសូមបងប្អូនប្រជាពលរដ្ឋនិងអាជីវករមេត្តាយល់យោគនិងអធិស្ឋានផងដែរបាទយើងដឹងហើយថាការបិទផ្សារនេះនឹងធ្វើឲ្យប្រិយមិត្តបាទជាពិសេសគឺអាជីវករមកមានការខកខាននៅក្នុងការលក់ហើយជាពិសេសគឺបន្លែផ្លែឈើហើយរួមជាត្រីសាច់អីជាដើមហ្នឹងបើសិនជាទុកចោលកន្លះខែអញ្ចឹងប្រកាសជាខូចអស់ហើយអញ្ចឹងសូមមេត្តាអធិស្ឋានផងដែរហើយប្រិយមិត្តក៏ដូចជាអាជីវករទាំងអស់បើសិនជាចង់បានរបររបរហ្នឹងយកមកលក់នៅខាងក្រៅមានកន្លែងផ្សេងលក់បដអសានសិនហើយឬក៏យកមករៀបចំទុកអីនោះបាទអាចទៅស្នើសុំខាងផ្សារបានបើគេនឹងឲ្យយកចេញឥឡូវនេះផ្សារត្រូវបានបិទទ្វារទាំងស្រុងតែម្ដងហើយជុំវិញហ្នឹងគឺមានការបាញ់សម្លាប់ដោយការសម្លាប់បាទបាញ់ទឹកសាប៊ូសម្លាប់មេរោគ COVID-19 ជុំវិញផ្សារក៏ដូចជាបាញ់សម្លាប់បាទអាថ្នាំសម្លាប់មេរោគបាទតកតោជាមួយនឹងមេរោគនៅក្នុងជុំវិញផ្សារឬក៏ក្នុងផ្សារហ្នឹងអញ្ចឹងយើងឃើញហើយបាទពិតជាសាហាវមែនទែនបាទជំងឺ COVID បាទយើងឃើញថាឆ្លងរៀលដាលជាសហគមន៍តែម្ដងហើយយើងឃើញថានៅក្នុងពេលថ្ងៃចាប់តាំងពីថ្ងៃទី1រហូតដល់ថ្ងៃទី14ខែមេសានេះខាងរដ្ឋបាលរាជធានីភ្នំពេញក៏បានប្រកាសនៅក្នុងការបិទចរាចរណ៍បិទចរាចរណ៍គេហៅថាបំរាមនៃគោចរបាទចាប់តាំងពីម៉ោង8យប់រហូតដល់ម៉ោង5ភ្លឺអញ្ចឹងប្រិយមិត្តបងប្អូនទាំងអស់គ្នាបើសិនជាដឹងដំណឹងមួយនេះហើយបាទគួរតែនៅផ្ទះទាំងអស់គ្នាទៅបាទហើយបើសិនជាមានរវល់ទៅក្រៅសូមប្រញាប់ចូលផ្ទះវិញឲ្យបានមុនម៉ោង8បាទប្រយ័ត្នត្រូវបានខាងរដ្ឋបាលរាជធានីភ្នំពេញបាទមានដូចជាមន្ត្រីសមត្ថកិច្ចហ្នឹងបើសិនជាយើងនៅធ្វើដំណើរហួសច្បាប់គេហាម5ហ្នឹងប្រកាសជាជាប់ជាក់ជាពំខានបាទគឺការចាប់យកម៉ូតូឬក៏រថយន្តទៅរក្សាទុកចំណែកឯមនុស្សគឺត្រូវធ្វើចតាលិខិតនៅផ្ទះ
ះរយៈពេល14ថ្ងៃហើយក៏មានការឃ្លាំមើលពីមន្ត្រីសមត្ថកិច្ចក៏ដូចជាបាទមេភូមិឯហ្នឹងបើសិនជាយើងមិនគោរពគោលការណ៍គេនឹងធ្វើការផាកពិន័យបាទតាក់ទងជាមួយនឹងការល្មើសបទបញ្ជានឹងថែមទៀតអញ្ចឹងប្រិយមិត្តទាំងអស់គ្នាដឹងហើយបាទតាក់ទងជាមួយនឹងបំរាមគោចរចាប់ពីម៉ោង8ដល់ម៉ោង5ភ្លឺហើយឥឡូវនេះបាទសូម្បីតែផ្សារអរសីដែលជាផ្សារមួយអាជីវករលក់ដូរមនុស្សចិញ្ចឹមអ៊ូអរហ្នឹងក៏បានឆ្លងកូវីដផងដែរអញ្ចឹងបើសិនជាការបិទផ្សារនេះមួយរយៈនឹងសង្ឃឹមថានឹងវាបានល្អប្រសើរឡើងវិញហើយដូច្នេះព័ត៌មានមួយនេះយើងខ្ញុំក៏ធ្វើការបញ្ចប់អរគុណប្រិយមិត្តទាំងអស់គ្នាសម្រាប់ការតាមដានចុងក្រោយសូមកុំភ្លេចជួយចុចពី Subscribe ក៏ដូចជាដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗជាបន្តបន្តពី Channel យើងខ្ញុំសូមអរគុណសូមជម្រាបលានេះតែម្ដងបាទពេលនេះសូមបងប្អូនមកទស្សនានៅទិដ្ឋភាពទាំងស្រុងដែលបាទដែលសមត្ថកិច្ចបាទបាននៅទីតាំងផ្សារអូរស័យនេះមានការហុំព័ទ្ធបាទមានការហុំព័ទ្ធបាទខ្សែបាទជុំវិញហើយនឹងមានរថយន្តពលរដ្ឋពីភ័យបាទត្រៀមបាទទុកនៅបាទនៅ Standby នៅផ្សារនេះបាទជាច្រើនគ្រឿងបាទហើយបាទបងប្អូនទស្សនានៅទិដ្ឋភាពបាទនៅផ្សារអូរស័យបាទជាមួយនឹងសាព័ត៌មានជុំជុំបាទទាំងអស់គ្នាដោយមានការបិទហុំព័ទ្ធដោយខ្សែបាទចងហុំព័ទ្ធខ្សែបាទបិទបដោះអសន្នក្នុងការរកឃើញបាទក្នុងការដែលរកឃើញនៅអ្នកឆ្លងបាទនៅជំងឺបាទ COVID បាទ19បាទសូមបងប្អូនទស្សនានៅទិដ្ឋភាពនៃការហុំព័ទ្ធខ្សែបាទនៅចំណុចបាទជុំវិញផ្សារបាទអូរស័យបាទនៅល្ងាចថ្ងៃទី4ខែមេសាឆ្នាំ2021បាទដោយសារតែការរកឃើញបាទអាជីវករលក់ដូរក្នុងផ្សារនេះបាទមានការឆ្លងបាទវិជ្ជមាន COVID 19បាទពេលនេះខាងប្រធានផ្សារគឺសម្រាប់ចាត់នៅការបិទដើម្បីគប់ស្កាត់នៅការរីករាលដាលនៃជំងឺ COVID 19បាទដែលមានការផ្ទុះនៅក្នុងបាទផ្សារអូរស័យបាទនេះជាទិដ្ឋភាពបងប្អូនឃើញបាទគឺហុំព័ទ្ធបាទហុំព័ទ្ធខ្សែបាទជុំវិញបាទជុំវិញហើយនឹងមានបាទរថយន្តបាទពលុតអគីភ័យបាទគឺនៅ Standby នៅនឹងបាទស្រាប់បាទហើយសូមបញ្ជាក់ផងដែរបាទផ្សារអូរស័យបាទនៅថ្ងៃបាទនៅល្ងាចថ្ងៃទី4ខែមីនាខែមេសាឆ្នាំ2021នេះបាទគឺមានការបិទបាទមានការបិទបណ្ដោះអាសន្នហើយបាទដោយសារពីការរកឃើញនៅអ្នកឆ្លងបាទវិជ្ជមាន COVID 19គឺនៅក្នុងផ្សារអូរស័យនេះបាទបងប្អូនណាបាទនេះហើយដោយសារតែការជំងឺដល់ការសាហាវមួយដែលធ្វើឲ្យជីវកទាំងអស់បាទបខំចិត្តនឹងការបិទបាទតូបបាទអ្នកណាមួយដែលមិនចង់នឹងការរកស៊ីបាទអ្នកណាមួយដែលមិនចង់បានលុយបាទគឺដើម្បីការពារសុវត្ថិភាពបាទសុខភាពបាទត្រូវតែបង្ខំនឹងការបិទបាទដើម្បីទប់ស្កាត់កុំឲ្យមានការឆ្លងរីករាលដាលនៃជំងឺ COVID 19បាទពេលនេះផ្សារអូរស័យបាទនៅល្ងាចថ្ងៃទី4ខែមេសាឆ្នាំ2021នេះគឺមានការបិទបាទគឺមានការបិទបដិសន្ធហុំព័ទ្ធបាទដោយខ្សែជុំវិញផ្សារទាំងអស់បងប្អូនឃើញណាបាទនេះជាព័ត៌មានបាទថ្មីថ្មីបាទនៅចំណុចបាទផ្សារអូរស័យបាទនៅខណ្ឌបាទ7មករាបាទគឺមានការបិទផ្សារអូរស័យមួយដោយសារតែមានបាទអាជីវករបាទឆ្លងអវិជ្ជមានបាទនៅក្នុងផ្សារនេះបាទពេលនេះគឺបាទត្រូវតែការបិទដើម្បីកុំឲ្យមានការឆ្លងរីករាលដាលបាទកាន់តែច្រើនបាទមកអ៊ុំអ៊ុំគាត់អត់ដឹងក្រោយពីការដែលគាត់ទិញផ្កាយកមកព្រឹកមិញហ្នឹងគាត់អត់ដឹងថាផ្សារនេះគេបិទទេព្រោះគេប្រកាសក្នុងការបិទហ្នឹងតាំងពីម៉ោង11យប់ដល់បាម៉ោងម្លេះហើយអ្វីដែលគាត់ទិញផ្កាមកដើម្បីបំរុងអាស្រ័យឆេងមេងបាទខ្សែចិនហ្នឹងគឺបាទគឺអត់មានអ្នកណាចូលក្នុងផ្សារនេះអញ្ចឹងផ្កាប្រព័ន្ធហ្នឹងគឺស្វត្តអស់តែម្ដងមកគឺច្រើនកឆេណាបាទស្វត្តបាទបងប្អូននេះទិដ្ឋភាពនៅផ្សារអូរស័យបាទទិដ្ឋភាពនៅផ្សារអូរស័យបាទគឺមានការហុំព័ទ្ធបាទខ្សែជុំវិញទាំងអស់បាទគឺបិទជាបន្តអាសន្នដោយសារតែការរកឃើញបាទនៅការឆ្លងបាទអវិជ្ជមានទៅលើបាទអាជីវករលក់ដូរក្នុងផ្សារនេះបាទគឺច្រើនអ្នកអញ្ចឹងខាងបាទប្រធានផ្សារគឺសម្រាប់ចិត្តក្នុងការបិទបាទជាបន្តអាសន្នបាទជាបន្តអាសន្នបាទសម្រាប់ផ្សារអូរស័យបាទហុំព័ទ្ធបងប្អូនណាហុំព័ទ្ធខ្សែបាទជុំវិញតែម្ដងបាទហុំព័ទ្ធខ្សែជុំវិញតែម្ដងហើយខាងបាទអ្នករត់លំកង់3ក៏បាទឈួរជើងបាទត្រៀបត្រាបាទដោយសារតែគ្មានបាទបងប្អូនប្រជាពលរដ្ឋចូលមកទិញអញ្ចឹងអត់មានអីដែលត្រូវដឹកបាទទីទេអញ្ចឹងគឺមានការបាទគឺមានការបាទគឺមានការគឺនៅពពកពពូនបាទក៏អត់មានភ្ញៀវដឹកបាទពេលនេះនេះជាទិដ្ឋភាពបងប្អូនណាជាទិដ្ឋភាពនៅផ្សារបាទអូរស័យបាទផ្សារអូរស័យនៅល្ងាចថ្ងៃទី4ខែមីនាឆ្នាំ2021នេះគឺមានការបិទ
បាទបិទជាបន្តអសន្នបាទទីសាធិការរកឃើញនៅជំងឺ Covid-19 បាទសូមបងប្អូន